ចេញទៅចេញនាងគ្មានសិទ្ធិចូលមកក្នុងផ្ទះនាងណារយៈបំណងហោះស៊ីក្បាលណានាងចង់ចេញទៅវិញធម្មតាឬក៏ចង់ឲ្យយើងហៅប៉ូលីសមកចាប់ចូលផ្ទះគេដល់មានការអនុញ្ញាតគេហៅថាចោរចេញទៅវិញណាខ្ញុំមកផ្ទះប្តីរបស់ខ្ញុំអត់បានណោះហើយនាងតាពីរនាក់នេះជាអ្នកណាបានជានៅក្នុងផ្ទះនេះបានអេឬមួយក៏ជាអ្នកបម្រើនៅក្នុងផ្ទះនេះមែនទេបើសិនជាអ្នកបម្រើនៅទីនេះកុំចាងយ៉ាងពេកប្រយ័ត្នស៊ីកំភ្លៀងតែល្ងាយទៅខ្ញុំគឺជាប្អូនបង្កើតរបស់បងណាវីដែលត្រូវជាប្រពន្ធស្របច្បាប់របស់បងកាណាតន់ហើយយើងវិញគឺជាមិត្តភក្តិបង្កើតអោះច្រឡំជាមិត្តភក្តិជិតស្និទ្ធរបស់ណាវីដែលមករស់នៅទីនេះជាមួយមិត្តភក្តិសម្លាញ់តន់នាងសិតតែជាពួកបញ្ញាក្អែកជាឆ្លើងទៀមជាជក់ឈាមណែពួកនាងមើលទៅម្នាក់ម្នាក់ដូចជាមានមោទនភាពខ្លួនឯងហួសណោះខ្ញុំឯនេះវិញមានឋានៈលើពួកនាងឆ្ងាយណាស់ដូច្នេះហើយកុំមកខ្មើដាក់ខ្ញុំពេកប្រយ័ត្នខ្ញុំដេញក្បាលចេញពីផ្ទះនេះទៅនាងមកក្រាស់ប្រុសគេមិនយកហើយមកតាមដល់ផ្ទះទៀតណែដែរអានសិភើបនបាបឯងថាអាយុរបស់គេនេះវាចាក់នរោឬមួយក៏តនហាស៊ីខួរអស់ហើយណែនាងនាងធ្វើនេះណាដូចជារៀងលើកពេកអីត្រឹមតែជាមិត្តភក្តិរបស់កណាន់តើអីកុំមកអាំងយ៉ាងពេកលើកនេះក៏យើងហ៊ានធ្វើដែរគឺយើងការពារកិត្តិយសរបស់មិត្តភក្តិរបស់យើងមិនឲ្យអ្នកណាមកធ្វើបាបវីបានទេមុននឹងចង់ធ្វើបាបវីគឺត្រូវឆ្លងកាត់ជាមួយនឹងយើងសិនទៅវិញឬក៏មិនទៅខ្ញុំអត់ចង់ទៅតើពួកនឹងពីក្បាលអីនេះហ៊ានធ្វើអីខ្ញុំបាទស្រាអញ្ចឹងមិនចង់ហ៎ចង់បានស្រាពីណីគេស្ទះយើងផងហ៎ហ៎ហ៊ានស្ទះយើងហ៎ហ៎ស្ទះយើងហ៎ហ៎ហ៎ស្ទះយើងផងហ៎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 ហ
មិនក៏ក្រឡើមកផ្ទះខ្ញុំមិនញើសោះហ្មងឯងនាងធ្វើអញ្ចឹងណាតែខ្ញុំក្តៅក៏ហាយប៉ុណ្ណាអត់នេះបានតែវាកាត់ខឹងឡើងមកឲ្យខ្ញុំគិតយ៉ាងម៉េចកណាន់ណាកណាន់ហេតុអីក៏បងធ្វើបែបនេះដែរអូនណាអូនខំស្កាត់មករកបងបានទីនេះមកបងនិយាយចោះអូនអន់ចិត្តខ្លាំងណាណែកុំមកធ្វើរឹកដូចជាកូនក្មេងនៅទីនេះណាឈប់មកលេងសើចទីទៅមិនក៏នឹងប្រហើនម៉េប្រហើនមករករឿងខ្ញុំបែបនេះដោយសារតែកណាន់ហ្នឹងមិនលើកទូរស័ព្ទខ្ញុំធ្វើអីមិត្តភក្តិប្រពន្ធបងនេះនិងបងអូនស្រីប្រពន្ធបងនេះលេងសឹកខ្ញុំ100 100ដល់ហើយខ្ញុំពិតជាឈឺខ្លាំងណាស់កំឡាំងណាដូចនិយាយបោកអញ្ចឹងកណាន់ខ្ញុំឈឺខ្លាំងណាស់កណាន់ពីតាមមុខអីកណាន់ខ្ញុំប្រាប់នេះឯងតាថាឈប់មករករឿងខ្ញុំហើយសូមមេត្តាត្រឡប់ទៅវិញចាំមិនឲ្យខ្ញុំរស់មានក្តីសុខម្បានទេហីខ្ញុំដឹងថាបងពិបាកចិត្តប៉ុន្តែបងគួរតែហៅគាត់មកនិយាយគ្នាបានសុបួរសិននៅខ្ញុំគិតថាប្រហែលជាអាចមានអីដែលយល់ច្រឡំយល់ច្រឡំអីអញក៏ឃើញណាថានាងស្រីមុខក្រាស់នេះព្យាមកបង្ករឿង
បងគិតថាប្រហែលជាពួកគេមានតំណងអីដែលយើងមិនដឹងទេយើងនៅអត់ទាន់ដឹងរឿងច្បាស់ហើយអញ្ចឹងបងយ៉ាកំតាន់អាស្មានអីនេះហេតុការឃើញច្បាស់ក្នុងផ្នែកហើយឯងមកថាបងនេះប៉ាន់ស្មានទេហ៎បើសិនជាកណាន់នៅតែផ្ដាច់តំណែងតំណងជាមួយនឹងខ្ញុំទៀតខ្ញុំនឹងមកឆាឆៅកណាន់នៅទីនេះមិនអាចកណាន់រស់នៅបានសក់ទេកណាន់ក៏ដឹងឯតើអីថាចរិតរបស់ខ្ញុំនេះវាបែបណាសាឡូមើលទៅបានហើយបើនិយាយច្រើនទេនាងត្រឡប់ទៅវិញទៅពេលនេះនាងដឹងឯតើអីថាខ្ញុំមានប្រពន្ធអីរឿងយើងតាំងពីនេះក៏បានចាប់សឹករបស់ដែរទៅកុំឲ្យខ្ញុំក្តៅកំហាយជាងនេះណាត្រឡប់ទៅវិញហើយជប់បញ្ចូលនៅទីនេះទៀតកណាន់បងដេញអូនហ៎អើដេញវីអញកំប្រុំអីសោះណាកណាន់គេមិនមែនខ្លួនមួយទេគេមានប្រពន្ធហើយហីឲ្យមនុស្សស្រីមកជន់ប្រពន្ធដល់មកផ្ទះអញ្ចឹងវាអត់សមទេស្ដាយណាស់ដល់ពេលនោះមិនបានផ្ទះមុខនេះនោះចេញឈាមថោកមកស្រីអីមិនចេះខ្មាស់អៀនអញ្ចឹងទៅបារម្ភថិនទៅណាមកយ៉ាយើងនៅអត់តន់ដឹងរឿងច្បាស់ឡើយចាំពេលដែលបងកណាន់មកវិញឲ្យគាត់បកស្រាយច្បាស់ទៅមើលទៅណាប្តីបងណាដូចជាអត់ចោលចរិតព្រៀនសោះអញកុំបដ້ອຍណាវិញបើអញនៅតែអញ្ចឹងអញនឹងត្រូវឈឺចាប់ហើយកណាន់គេនឹងនៅតែចំពាក់ចំពិនមនុស្សស្រីមិនដាច់អញត្រូវតែនិយាយជាមួយកណាន់ច្បាស់ខាត់នាងគ្នានឹងកត់អែតន់ចាញ់ណែនែអញកុំទន់ជ្រាយណាអញជាប្រពន្ធដើមត្រូវការពីប្តីកុំឲ្យពួកស្រីអរអរទាំងអស់នោះមើងងាយអញណាត្រូវតែហ៊ានដកដាវចូលសមរភូមិកុំចាត់សត្រូវហើយបងចង់គិតធ្វើម៉េចមានគិតធ្វើយ៉ាងម៉េចគឺត្រូវចាត់ការពួកមិស្រីយកប្តីគេហ្នឹងហើយចាំមើលណាបងនឹងត្រៀមអង្គត់ឲ្យច្រើនដើម្បីຕົកសពើពួកមិស្រីអស់នោះស្គាល់នាងលីយ៉ាតិចពេកហើយអង្គពេលពីនាងអង្គក្តីសុំអស់សង្ឃឹមយ៉ាងណាខំប្រឹង